รุมเพิ่มรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยแบบประเชียประรถเชียงแบบเพกุซาแต่เมียนปรุมใดนึกชอบนึงประลายสติงเมียนเจยสันนักนองภูมิเมียนเจยสังกัดสติงเมียนเจยมวยขันเมียนเจยริจิติปิ้งบานตุกาตอว่าบากาปีพรมสมัยนี้ประตัวปีลูกล่องแงดได้ชีอะพีบารองขันเมียนเจยดักน้อมกันนักบัญชีกายกับเพียบจบบอกบังกูปรุมใดประลายนักบานรู้เรื่องบอมพลานตรอบสมบัติประเชียประรถដោយមានឯកសារផ្លូវច្បាប់ច្បាស់លាស់បង្ហាញជូនប្រជាពលរដ្ឋតបតែសោះបើតាមសម្ដីតវ៉ារបស់ប្រជាពលរដ្ឋដែលនៅកន្លែងកើតហេតុនោះគឺថាគាត់មិនសប្បាយចិត្តតបតែសោះបាទគឺថាឮថាសាលារាជធានីភ្នំពេញណាបាទដំបូងឡើយនឹងគឺមកអភិវឌ្ឍបាទអញ្ចឹងគាត់សប្បាយចិត្តប៉ុន្តែបែរទៅជាសកម្មភាពចុះមកជាក់ស្ដែងនេះបាទបែរទៅជាផ្ទុយទៅវិញបាទអញ្ចឹងគឺពីមុនឡើយគាត់ទទួលតំណែងល្អថាសាលារាជធានីមកអភិវឌ្ឍស្ដារបលាយបាទអញ្ចឹងពួកគាត់សូមចូលរួមសហការគោរពតាមគោលការណ៍របស់សាលារាជធានីភ្នំពេញដើម្បីឲ្យយើងបានផលប្រយោជន៍ល្អដល់អ្នកនេះស្ដារបលាយដើម្បីទឹកហូរស្រួលបាទស្រួលដល់ការរស់នៅដល់ជីវភាពពួកគាត់ប៉ុន្តែបែរជាទៅផ្ទុយទៅវិញធ្វើគាត់ផ្ទុះការតវ៉ាបាទដោយសារតែអីដោយសារតែចុះមកបោះបង្គោលព្រំដែនអឺសំទុះបោះបង្គោលព្រំដីបាទបលាយនឹងហើយដែលមានលោកលងង៉ែតអភិបាលរងខណ្ឌមានជ័យនឹងមានអាចកំបាំងអ្វីមួយដែលជាការដាក់ការសង្ស័យរបស់ប្រជាពលរដ្ឋពេលដែលគាត់សួររកសុំមើលប្លង់ការអភិវឌ្ឍបលាយស្រាប់តែលោកអភិបាលរងរួមនេះថាប្លង់អត់បានយកមកទេដោយឲ្យពួកគាត់នឹងទៅមើលប្លង់ដែលគ្មានចុះហត្ថលេខាទទួលស្គាល់ពីក្រសួងណាទៅវិញហើយធ្វើឲ្យគាត់ឆ្ងល់ថាបើមានប្លង់ចេញពីសាលារាជធានីភ្នំពេញមែននោះហេតុអីក៏មិនបង្ហាញឲ្យគាត់ឃើញឲ្យអស់ចិត្តបាទឬមួយក៏បោះបង្គោលរំលោភយកដីពួកគាត់ហើយបានចេញប្លង់តាមក្រោយបាទអញ្ចឹងពាក់ព័ន្ធករណីប្រជាពលរដ្ឋផ្ទុះការតវ៉ាដោយសារតែលោកលងណែតអភិបាលរងខណ្ឌមានជ័យដឹកនាំគណៈបញ្ជាការភិបទាំងមូលចូលទៅវោហវែងបោះបាទព្រំដីបលាយហើយផ្លិចយកប្លង់រកសាលារាជធានីនោះមកបង្ហាញគាត់ផ្លិចឬមួយក៏ចេតនាថាវាគ្មានឬមួយយ៉ាងម៉េចឬមួយក៏វោហើយហើយចាំធ្វើប្លង់ក្រោយបាទអញ្ចឹងក្រុមការងារទូទាត់ធានអមក្នុងនោះគឺព្យាយាមតាក់ទងលោកលងង៉ែតប៉ុន្តែគឺមិនអាចតាក់ទងបានបាទដូច្នេះយើងនឹងសុំការបំភ្លឺនៅពេលក្រោយបាទតបពីការផ្សាយបាទពលរដ្ឋសម្ដែងការរិះគន់ចំចំថាប្រមុខថ្នាក់ដឹកនាំបាទពិសេសគឺសម្ដេចលោកជូបាទលោកបានមានប្រសាសន៍ញឹកញាប់ណាស់ថាមន្ត្រីរាជការគឺជាអ្នកបម្រើរាជបាទមិនមែនជាចៅហ្វាយរាជទេប៉ុន្តែនៅមានមន្ត្រីមួយចំនួនគេហៅថាមន្ត្រីគ្របលពើមិនគោរពអនុសាសន៍របស់ប្រមុខរដ្ឋាភិបាលធ្វើជាត្រីញាតជ្រៀតពងបាទធ្វើប្រព្រឹត្តល្មើសប្រព្រឹត្តផ្ទុយពីអនុសាសន៍របស់សម្ដេចដែលតែងតែសំណូមពរឲ្យមន្ត្រីអមបាទជួយប្រជាពលរដ្ឋបាទធ្វើតាមសំណូមពររបស់ប្រជាពលរដ្ឋបាទនេះហើយគឺជាទង្វើដែលប្រជាពលរដ្ឋមិនអាចទទួលយកបានបាទលោកអភិបាលរងមិនដឹងយ៉ាងណាយ៉ាងណីទេបាទលោកកាយុយើងតាក់ទងអត់ចូលធ្វើម៉េចបើគាត់រវល់ជួនកាលគាត់ប្រជុំគាត់បិទទូរស័ព្ទសំណូមពរចេះជួនកាលអស់លោកមន្ត្រីទាំងអស់មេត្តាទោះបីប្រជុំយ៉ាងណាក៏ដោយសូមកុំបិទទូរស័ព្ទដាក់ silent ចុះហើយលេខទូរស័ព្ទបើចាប់ដើមខល2ដងហើយសុំខលត្រឡប់មកវិញឬក៏3ដងសុំខលត្រឡប់មកវិញដោយខ្ញុំបាទអញ្ចឹងខ្ញុំសម្រាប់ប្រជាពលរដ្ឋផ្ដាល់ព័ត៌មានខ្ញុំបើកពេលយប់ខ្ញុំដាក់ silent ប៉ុន្តែបើឃើញខលចាប់ពី2ដងទៅ3ដងគឺដាច់ខាតបើខ្ញុំងើបពេលពាក់កណ្ដាលត្រៀតខ្ញុំឃើញខ្ញុំត្រូវទៅខលទៅវិញហើយបើពេលព្រឹកខ្ញុំដាច់ខាតមិនទាន់នឹងស្រស់ស្រូបអីផងក៏ខ្ញុំត្រូវខលទៅវិញព្រោះអីខ្ញុំស្មើនឹងបំរើប្រជាពលរដ្ឋដែរលោកប្រាប់ពីព័ត៌មាននេះពីព័ត៌មាននេះពីមន្ត្រីនេះពីមន្ត្រីនោះដែលធ្វើបាបទុកម្នីងជាពិសេសគាត់ត្រូវការតែអ្នកសារព័ត៌មានដើម្បីឲ្យរកភាពយុត្តិធម៌បាទគាត់មិនជឿអ្នកណាទេក្រៅពីអ្នកសារព័ត៌មានគាត់ខ្លាច
nẹt xa bỏ miết ban tả trâm sai thế mình ai a à cắt ban thế ban sai tới ở nhà thằng lơ chúng ta thằng lơ thế nào tiết còn khơi còn nâng thôi ca tập vinh tập máu đập bay sầm rót sầm rút đo bị chia phù loạn tập vẫn nâng ấy còn tay miên bọc cô mà chầm nuôn miên vận tây mà chầm nuôn tay tay do ở cả ní thôi ba nẹt xa bỏ miền bà khơi nẹt xa bỏ miền tới cứ rốt ở cả nâng chắc nẹ xa bỏ miên rừng tư tà la ca đảm bây ai vì riêng bà ní ca khơi ní ca dốt khơi bọc chồng